អ្នកដំណើរម្នាក់បានស្លាប់និង30នាក់ទៀតបានរងរបួសបន្ទាប់ពីជើងហោះហើររបស់ Singapore Airlines បានធ្លាក់ចុះជិត 2000 ម៉ែត្រនៅក្នុងរយៈពេល3នាទីកាលពីថ្ងៃអង្គារដែលត្រូវបង្ខំចិត្តចុះចតនៅទីក្រុងបាងកកហ្នឹងឲ្យពីលឿងใช่មั้ยครับหมอเป็นอันนี้ពីលឿង So sudden there was no warning at all and I ended up hitting my head on the ceiling my wife did We are very sorryfor the traumatic experience that everyone on board SQ321 went through. លោកឃីធីប៉ុងអ្នកគ្រប់គ្រងទូទៅនៅអាកាសយានដ្ឋានបាងកកសវណ្ណភូមិបានប្រាប់សន្និសីទសារព័ត៌មានថាជើងហោះហើរ SQ321 ពីទីក្រុងឡុងឆ្ពោះទៅកាន់ប្រទេសសិង្ហបុរីបានធ្លាក់មួយរំពេចដែលស្គាល់ថាជា severe turbulence បាទគណៈពេលដែលអ្នកបម្រើនៅលើយន្តហោះបាទឬក៏អូទេសបងប្អូនឬក៏ flight attendant ឬក៏មួយទៀតស្គាល់ថាជា cabin crewកំពុងតែផ្ដល់អាហារពេលព្រឹកដែលជំរុញឲ្យពីលត់ដែលជាអ្នកបើកយន្តហោះឬក៏អាកាសយានិកបាទឬក៏ស្គាល់ថាជា flight crew ឬក៏ air crew ហ្នឹងបងប្អូនសុំការចោះចតជាបន្ទាន់ក្រុមហ៊ុនអាកាសចរនេះបាននិយាយថាការធ្លាក់ចុះភ្លាមៗបានកើតឡើងនៅលើទន្លេអ៊ីរ៉ាវ៉ាឌីក្នុងប្រទេសមីយ៉ាន់ម៉ាប្រហែល10ម៉ោងនៅក្នុងការហោះហើរអ្នកបើកយន្តហោះបានប្រកាសអសន្នផ្នែកវិទ្យាសាស្ត្រឲ្យបានបង្វែរជើងយន្តហោះទៅកាន់ទីក្រុងបាងកកដោយមិនបានផ្ដល់ព័ត៌មានលម្អិតបន្ថែមនោះទេអញ្ចឹងយន្តហោះមួយនេះគឺបើកពីបាទទីក្រុងឡុងទៅកាន់ប្រទេសសិង្ហបុរីហើយបើកបានប្រហែលជា10ម៉ោងបងប្អូនបាទគឺបើកទៅដល់ប្រទេសមីយ៉ាន់ម៉ានៅលើទន្លេអ៊ីរ៉ាវ៉ាឌីនឹងហើយបាទគឺបើកសុកសុកអញ្ចឹងបងប្អូនស្រាប់អីក៏ធ្លាក់មករំពេចអញ្ចឹងគឺមិនមែនធ្លាក់បុកទៅនឹងផ្ទៃដីនោះទេគឺធ្លាក់នៅក្នុងរយៈចម្ងាយគឺជិត2គីឡូដីបាទគឺជិត2000ម៉ែត្រឯណោះនៅក្នុងរយៈពេល3នាទីថាតើអ្នកដែលជិះនៅក្នុងយន្តហោះនឹងភ័យបណ្ណាបងប្អូនមិនដឹងថាតើបាទការដែលធ្លាក់បន្តធ្លាក់អញ្ចឹង3នាទីហ្នឹងគឺអាចនឹងឡើងមកធម្មតាវិញអត់បងប្អូនគឺបាទជាបទពិសោធន៍ដ៏អាក្រក់បំផុតមួយរបស់អ្នកដែលធ្វើដំណើរនៅលើយន្តហោះមួយនេះបាទអញ្ចឹងយកសំណាងល្អគឺពួកគេមិនមែនទាំងអស់គ្នាគឺសុទ្ធតែបាត់បង់ជីវិតទេគឺមានតែម្នាក់ទេបាទគឺមាននៅលោកតាអាយុ73ឆ្នាំម្នាក់បានបាត់បង់ជីវិតបងប្អូនហើយថាតើ turbulence ហ្នឹងគឺជាអ្វី turbulence ហ្នឹងគឺជាការធ្លាក់ភ្លាមៗមកបងប្អូនគឺប្រៀបបានដូចទៅនឹងយើងជិះនៅ roller coaster ឬក៏យើងជិះឡានសុកសុកហ្នឹងស្រាប់អីធ្លាក់កលុកបងប្អូនគឺធ្វើឲ្យយើងមានអារម្មណ៍ថាប្រហោងពស់ហ្នឹងណាគឺវាស្ដៀងទៅនឹងអញ្ចឹងឯងក៏ប៉ុន្តែនេះគឺមិនមែនកើតឡើងនៅក្នុងរយៈពេលខ្លីនោះទេគឺរហូតទៅដល់3នាទីឯណោះ turbulence នឹងផងដែរគឺគេបែងចែកចេញជា4កម្រិតគឺវាមាន light moderate severe ហើយនិង extreme បាទគឺវាមាននៅកម្រិតស្រាលកម្រិតមធ្យមកម្រិតធ្ងន់ធ្ងរហើយនិងកម្រិតចុងក្រោយគឺកម្រិតខ្លាំងបាទសម្រាប់កម្រិតស្រាលហើយជាមួយនឹងកម្រិតមធ្យមបងប្អូនគឺវាអត់អាចធ្វើឲ្យបាត់បង់ជីវិតនោះទេគឺគ្រាន់តែពេលយើងបាទជិះនៅលើយន្តហោះហ្នឹងណាគឺមានអារម្មណ៍ថាខ្សែក្រវ៉ាត់របស់យើងនឹងរៀងតឹងបាទនៅពេលដែរយន្តហោះនឹងគឺវាលែកអស់បងប្អូនហើយជាមួយនឹងរបស់របរហ្នឹងគឺវាអាចយោលទៅយោលមកអង្គើទៅអង្គើមកបងប្អូនបាទហ្នឹងគឺកម្រិតធម្មតាបាទគឺកម្រិតស្រាលហើយនឹងកម្រិតមធ្យមសម្រាប់កម្រិតធ្ងន់ធ្ងរបាទគឺជា severe ឬក៏កម្រិត extreme ណាបងប្អូនគឺវាអាចធ្វើឲ្យអ្នកដែលអង្គុយនៅលើកៅអីយន្តហោះហ្នឹងគឺហោះចេញពីកៅអីបុកទៅលើកាប៊ីនរបស់យន្តហោះបាទគឺវាអាចធ្វើឲ្យរងរបួសធ្ងន់ឬក៏អាចដល់ថ្នាក់ស្លាប់ផងដែរបាទអញ្ចឹងហើយនេះគឺបាទសម្រាប់ turbulence ហ្នឹងគឺគេបែងចែកចេញជា4ប្រភេទធំធំបាទគឺកម្រិតរបស់វាបងប្អូន So sudden there was no warning at all and I ended up hitting my head on the ceiling my wife didSome poor people are walking around ended up doing somersaults. It was absolutely terrible. Turbulence អាចកើតឡើងមកពីព្យុះភ
្នំនិងចរន្តខ្យល់ខ្លាំងដែលស្គាល់ថាជា Jet Streams តែ Turbulence ដែលបានកើតឡើងនៅលើយន្តហោះ Singapore Airlines ត្រូវបានគេហៅថា Clear Air Turbulence បាទនឹងគឺវាពិបាកនៅក្នុងការជៀសវាងព្រោះវាមិនបានបង្ហាញនៅលើ Radar អាកាសធាតុនៅក្នុងយន្តហោះនោះទេអញ្ចឹងរ៉ាដារបស់យន្តហោះហ្នឹងគឺអត់អាចចាប់បាននៅប្រភេទបាទ turbulent មួយហ្នឹងឯណាបងប្អូនគឺវាកើតឡើងភ្លាមៗតែម្ដងសម្រាប់ turbulent ធម្មតាអាទូទៅវិញណាបងប្អូនគឺយើងអាចមើលឃើញគឺអាចចាប់បាននៅក្នុងរ៉ាដានៅពេលណាដែរបាទគឺនៅផ្នែកខាងមុខហ្នឹងណាបងប្អូននៅពេលដែលជិះជិតទៅដល់ហ្នឹងណាគឺឃើញមាននៅព្យុះផ្គររន្ទះឬក៏ឃើញនៅពពកវាហោះលឿនណាហ្នឹងគឺយើងអាចជៀសវាងបានតែ clear air ប្រភេទមួយនេះវិញគឺកើតឡើងមកភ្លាមៗតែម្ដងបាទគឺយើងអត់អាចដឹងវាមុននោះទេបាទ clear air turbulence នេះគឺវាជាខ្យល់ដែលបង្កើតឡើងដោយសម្ពាធអាកាសធាតុ jet streams ខ្យល់ជុំវិញភ្នំអាកាសធាតុត្រជាក់ឬក្តៅឬក៏ព្យុះផ្គររន្ទះបុរសជនជាតិអង់គ្លេសអាយុ73ឆ្នាំម្នាក់បានស្លាប់នៅក្នុងអំឡុងពេលនៃឧបទ្វៈហេតុមួយនេះទំនងជាបាទមូលហេតុនឹងដោយសារតែការកាំងបេះដូងមនុស្ស7នាក់បានរងរបួសធ្ងន់ខ្លះរបួសក្បាលក្រុមហ៊ុនអាកាសចរនេះបាននិយាយថា Singapore Airlines offer its deepest condolences to the family of the deceased. We deeply apologize for the traumatic experience that our passengers and crew members suffer on this flight. ដែលមានន័យថាក្រុមហ៊ុនអាកាសចរសិង្ហបុរីសូមចូលរួមចែករំលែកទុក្ខដល់ក្រុមក្រុមបំផុតទៅដល់ក្រុមគ្រួសារនៃសពយើងសូមអភ័យទោសយ៉ាងជ្រាលជ្រៅចំពោះបទពិសោធន៍ដ៏ឈឺចាប់ដែលអ្នកដំណើរនិងសមាជិកយន្តហោះរបស់យើងបានរងទុក្ខនៅលើជើងហោះហើរមួយនេះចំនួនសរុបរបស់អ្នកធ្វើដំណើរនៅលើយន្តហោះមួយនេះគឺមាន211នាក់ហើយនិងបុគ្គលិកយន្តហោះ18នាក់ផ្សេងទៀតមន្ទីរពេទ្យសមាតិវេបាននិយាយថាខ្លួនកំពុងតែព្យាបាលអ្នកដំណើរចំនួន71នាក់អ្នកដំណើរម្នាក់ដែលបានជិះយន្តហោះ Boeing 777-300ER បានប្រាប់ថាបាទគឺជាយន្តហោះរបស់ Singapore Airlines ហ្នឹងឯងបងប្អូនភ្លាមៗនោះយន្តហោះចាប់ផ្ដើមផ្អៀងឡើងបាទគឺចាប់ផ្ដើមបើកឡើងទៅលើអញ្ចឹងណាហើយក៏មានការញ័រដូច្នេះខ្ញុំចាប់ផ្ដើមត្រៀមខ្លួនទៅនឹងអ្វីដែលកំពុងតែកើតឡើងហើយភ្លាមៗនោះស្រាប់តែមានការធ្លាក់ចុះយ៉ាងខ្លាំងបាទគឺធ្លាក់ចុះមកពេញតែម្ដងណាដូច្នេះហើយអ្នកអង្គុយដែលមិនបានពាក់នៅខ្សែក្រវ៉ាត់សុវត្ថិភាពត្រូវបានហោះបុកទៅនឹងពីដានភ្លាមៗបាទគឺអ្នកដែលអត់បានពាក់នៅខ្សែក្រវ៉ាត់ទៅបាទគឺកំពុងតែញ៉ាំនៅអាហារដែលគេបាទបានផ្ដល់ឲ្យនឹងអាហារពេលព្រឹកហ្នឹងក៏ហោះបុកទៅនឹងបាទពីដានតែម្ដងបាទគឺធ្វើឲ្យមាននៅអ្នកដែលរងរបួសគឺមានកម្រិតស្រាលក៏ច្រើនបាទហើយនឹងកម្រិតធ្ងន់ហ្នឹងក៏មានដល់ទៅ7អ្នកផងដែរអាកាសយានដ្ឋានសុវត្ថិភូមិបាននិយាយថាបាទយន្តហោះនេះបានស្នើសុំការចោះចតបន្ទាន់នៅម៉ោង 3:35 នាទីរសៀលនៅម៉ោងក្នុងស្រុកហ្នឹងបងប្អូនហើយបានចោះចតនៅម៉ោង 3:51 នាទីរសៀលដែលជាកន្លែងដែលអ្នកធ្វើដំណើរណាដែលមិនបានរងរបួសបានចោះពីយន្តហោះដើម្បីឡើងទៅលើយន្តហោះមួយផ្សេងទៀតបាទសម្រាប់អ្នកដែលអត់មានរងរបួសហ្នឹងគឺនៅតែបន្តដំណើររបស់គេមួយទៀតនោះទេគឺបាទចេញពីអាយន្តហោះដែលជួបនៅគ្រោះថ្នាក់ហ្នឹងបន្តទៅកាន់យន្តហោះមួយទៀតបាទដើម្បីធ្វើដំណើរបន្តទៅកាន់ប្រទេសសិង្ហបុរី We are very sorry for the traumatic experience that everyone on board SQ321 went through. A relief flight with 143 of the SQ321 passengers and crew members who were able to travel landed in Singapore this morning at 5:05 a.m.ការិយាល័យស៊ើបអង្កេតសុវត្ថិភាពដឹកជញ្ជូន TSIB របស់ប្រទេសសិង្ហបុរីបានដាក់ពង្រាយអ្នកស៊ើបអង្កេតទៅកាន់ទីក្រុងបាងកកដើម្បីពិនិត្យមើលនៅឧបទ្វៈហេតុមួយនេះ
ការសិក្សាមួយរបស់សាកលវិទ្យាល័យ Reading បានរាយការណ៍ថាបាទ turbulence ធ្ងន់ធ្ងរបានកើតឡើង 55% នៅក្នុងរយៈពេល4ទសវត្សចុងក្រោយនេះបាទគឺនៅក្នុងរយៈពេល40ឆ្នាំកន្លងមកនេះគឺបានកើតឡើងនៅអា turbulence ប្រភេទហ្នឹងបងប្អូនគឺការធ្លាក់ចុះភ្លាមៗហ្នឹងគឺបានកើតឡើងរហូតទៅដល់ជាងពាក់កណ្ដាលឯណោះគឺ 55% បាទគឺគិតចាប់ពីចន្លោះឆ្នាំ1979រហូតទៅដល់ឆ្នាំ2020ដោយសារតែឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុបាទគឺរឿងនេះកើតឡើងបាទគឺបាទហេតុការណ៍ដែលកើតឡើងនេះធើប៊ូលិនហ្នឹងបងប្អូនគឺដោយសារតែការបំរែបំរួលអាកាសធាតុបាទគឺ climate change នេះហើយគឺសំខាន់ខ្លាំងណាស់បងប្អូនគឺបាទដោយសារតែឥឡូវនេះគឺមានការបំពុលនៅអាកាសធាតុបាទបំពុលនៅបរិស្ថានផ្សេងៗជាដើមហ្នឹងគឺធ្វើឲ្យរឿងនេះគឺកើតឡើងកាន់តែច្រើនឡើងច្រើនឡើងអញ្ចឹងរឿងរ៉ាវឬក៏ហេតុការណ៍ដែលបានកើតឡើងកាលពីថ្ងៃអង្គារនេះបានធ្វើឲ្យមនុស្សរាប់សិបនាក់រងរបួសស្រាលគឺជិត100នាក់ហើយហើយអ្នករងរបួសធ្ងន់វិញគឺមានចំនួន7នាក់អកសលអ្វីលោកតាម្នាក់អាយុ73ឆ្នាំបានបាត់បង់ជីវិតបាទគឺមូលហេតុនៃការបាត់បង់ជីវិតហ្នឹងគឺថាដោយសារតែការគាំងបេះដូងបាទគឺ heart attack បាទគឺនិយាយពីអ្នកដំណើរសរុបទាំងអស់តែម្ដងនៅលើយន្តហោះមួយនេះបងប្អូនគឺមានចំនួន211អ្នកហើយអ្នកដែលបំរើនៅក្នុងយន្តហោះមួយនេះគឺមានបាទចំនួន18អ្នកបាទគឺត្រូវតែបង្ខំឲ្យពីលុតធ្វើការបាទបើកអត់ទាំងទាន់ដល់បាទប្រទេសសង្ហបុរីផងគឺបង្ខំចិត្តត្រូវតែចោះចតនៅទីក្រុងបាទបាងកករបស់ប្រទេសថៃបាទគឺនៅឯអាកាសយានដ្ឋានសវណ្ណភូមិបងប្អូនហើយព័ត៌មានថ្មីកាលពីថ្ងៃពុធម្សិលមិញនេះចេញពីមន្ទីរពេទ្យនៅក្នុងទីក្រុងបាងកកហ្នឹងបាននិយាយថាមនុស្សចំនួន104នាក់ត្រូវបានព្យាបាលហើយបាទគឺអ្នកដែលរងរបួស104នាក់ហ្នឹងគឺបាទបានព្យាបាលរួចរាល់ហើយបងប្អូននៅសល់58នាក់ទៀតឥឡូវនេះគឺកំពុងតែសម្រាប់ព្យាបាលនៅឡើយនៅមន្ទីរពេទ្យបាទគឺ58នាក់នេះហ่าបងប្អូនគឺកំពុងតែត្រូវបានព្យាបាលដោយគ្រូពេទ្យហើយនឹង20នាក់ទៀតគឺកំពុងតែនៅក្នុងបន្ទប់ ICU នៅឡើយទេក្នុងចំណោមអ្នកដំណើរចំនួន211នាក់ហ្នឹងបងប្អូនគឺជនជាតិអូស្ត្រាលីមានច្រើនណាស់បាទគឺជនជាតិអូស្ត្រាលីមានទៅដល់56នាក់ហើយបានជិះនៅយន្តហោះមួយនេះ8នាក់គឺបានចូលមន្ទីរពេទ្យឥឡូវនេះគឺនៅ3នាក់ទៀតបងប្អូននៅក្នុងបន្ទប់ ICU នៅឡើយទេសម្រាប់ជនជាតិអង់គ្លេសវិញបងប្អូនដែលមកពីប្រទេសអង់គ្លេសគឺមាន47នាក់បាទឥឡូវនេះគឺ15នៅក្នុងមន្ទីរពេទ្យហើយជនជាតិអង់គ្លេស6នាក់ទៀតកំពុងតែស្ថិតនៅក្នុងបន្ទប់ ICU បាទក្រុមហ៊ុនអាកាសចរសង្ហបុរីនេះបាននិយាយថាអ្នកដំណើរ74នាក់ជាមួយនឹងបុគ្គលិក6នាក់ទៀតគឺកំពុងតែនៅក្នុងប្រទេសថៃនៅឡើយទេគឺអត់ទាន់ត្រឡប់មកកាន់សង្ហបុរីនោះទេបាទហើយអ្នកដំណើរ5នាក់គឺបានបាទត្រឡប់ទៅកាន់សង្ហបុរីដោយសវត្ថិភាពហើយកាលពីថ្ងៃពុធម្សិលមិញនេះគឺកាលព្រឹកល្ងាចបងប្អូនពេលល្ងាចហ្នឹងគឺបានត្រឡប់ទៅវិញហើយហើយអ្នកដំណើរផ្សេងៗទៀតក៏បានត្រឡប់ទៅកាន់សង្ហបុរីវិញផងដែរបាទគឺកាលពីពេលព្រឹកបាទនេះហើយគឺបាទរឿងរ៉ាវដែលបានកើតឡើងបងប្អូនហើយថាតើបងប្អូនត្រូវធ្វើយ៉ាងណាបាទធ្វើម៉េចដើម្បីជៀសវាងនៅគ្រោះថ្នាក់នេះបានបាទអញ្ចឹងគឺនៅពេលដែលបងប្អូនបានជិះនៅលើយន្តហោះបងប្អូនគឺចាំបាច់ណាស់ត្រូវតែពាក់នៅខ្សែក្រវ៉ាត់សុវត្ថិភាពបាទគឺគ្រប់ពេលតែម្ដងលើកលែងតែពេលទៅកាន់បន្ទប់ទឹកតែប៉ុណ្ណោះទេបាទគឺយើងពាក់ដើម្បីការពារយើងអត់ដឹងថារឿងរ៉ាវនេះគឺបាទហេតុការណ៍មួយនេះនឹងកើតឡើងនៅពេលណានោះទេបាទជាក់ស្ដែងដោយរឿងមួយនេះអញ្ចឹងគឺបាទ clear air turbulence មួយនេះគឺវាបានកើតឡើងភ្លាមៗតែម្ដងគឺអត់អាចដឹងមុនទេណាបងប្អូនទោះបីជារ៉ាដារបស់យន្តហោះហ្នឹងក៏អត់អាចចាប់វាបានផងដែរបាទសម្រាប់ខ្ញុំវិញគឺតែងតែជិះនៅបាទ Singapore Airlines នេះរហូតបាទគឺឲ្យតែពេលដែរ
បាទចាក់ចេញពីប្រទេសខ្មែរមកកាន់អូស្ត្រាលីឬក៏ពីអូស្ត្រាលីទៅកាន់ខ្មែរវិញហ្នឹងគឺតែងតែជិះនៅក្រុមហ៊ុនអាកាសចរមួយនេះគឺអត់ដែលមាននៅបញ្ហាអ្វីនោះទេក៏ប៉ុន្តែបាទរឿងដែលកើតឡើងកាលពីថ្ងៃអង្គារហ្នឹងគឺវាកើតឡើងភ្លាមភ្លាមពេកបាទគឺយើងអត់ដឹងថាវានឹងមានរឿងនេះនោះទេហើយរឿងដែលកើតឡើងនេះក៏វាមិនមែនជារឿងដែលកើតឡើងញឹកញាប់ដែរបាទគឺយូរឆ្នាំណាស់បងប្អូនទើបមានរឿងនេះកើតឡើងម្ដងបាទគឺកើតឡើងម្ដងនេះគឺធ្ងន់ធ្ងរតែម្ដងធ្វើឲ្យមនុស្សម្នាក់បាទគឺលោកតាអាយុ73ឆ្នាំម្នាក់បានបាត់បង់ជីវិតបាទគឺមូលហេតុនៃការបាត់បង់ជីវិតនេះគឺមិនមែនដោយសារតែគាត់រងរបួសធ្ងន់ធ្ងរណាគឺបាទរាយការណ៍មកថាគាត់នេះគឺដោយសារតែការកៀងបេះដូងទើបធ្វើឲ្យគាត់បានស្លាប់នៅក្នុងហេតុការណ៍មួយនេះបាទហើយអ្នករងរបួសជាច្រើនអ្នកផ្សេងទៀតហ្នឹងក៏បានរងរបួសដែរបាទក៏ប៉ុន្តែអត់មានអ្វីដែរប៉ះពាល់ទៅដល់អាយុជីវិតនោះទេអញ្ចឹងព័ត៌មានថ្ងៃនេះគឺមានប៉ុណ្្នឹងហើយយើងចាំជួបគ្នានៅវីដេអូក្រោយបងប្អូនអាចរៀនវិនិយោគនៅលើគេហទំព័រ cambodge.com ឬក៏ app cambodge academy